សួស្តីមិត្តភក្តិទាំងអស់គ្នាព្រមទាំងជម្រាបសួរទៅដល់ប្រិយមិត្តអ្នកទស្សនាហើយថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅទស្សនានៅតំបន់ស្ទឹងពងរូខេត្តកោះកុងដែលយើងនឹងធ្វើការសម្រាកមួយយប់នៅត្រង់ស្ពានទី2នៅស្ទឹងពងរូដោយយកបានទៅគេនៅទឹកធ្លាក់ធំទេហើយត្រង់ស្ពានទី2នឹងដែរវាស្ថិតនៅត្រង់ព្រំដែននៃខេត្តកោះកុងនិងខេត្តកំពង់សោមតែម្ដងហើយយើងត្រូវធ្វើដំណើរនេះតាមផ្លូវជាតិ4ចម្ងាយប្រហែលជា150គីឡូម៉ែត្រពីភ្នំពេញទៅអញ្ចឹងចង់ដឹងថាទិដ្ឋភាពនៅនឹងល្អប្លែកបែបណាខ្លះយើងទៅទស្សនាបន្តទៀតជាមួយគ្នាដូចតទៅអពេយើងមកដល់តាមផ្លូវជាតិ4ហ្នឹងគឺមានកំណាត់ស្ពានខ្លះគឺគេចាប់ដើមជួសជុលហើយអញ្ចឹងយើងមានការស្ទះរ៉ារោទីទួចអញ្ចឹងបើសិនអ្នកទាំងអស់គ្នាមកយើងប្រុងប្រយ័ត្នផងcheck Google Map ទៅឃើញវាឆ្ងាយយល់វិញស្ទះចង់100ម៉ែត្រជាងហើយឡានគេត្រូវអត្តជាតិទៅម្ដងមកតាមតាមម្នាក់សិនជួនបាទតាមផ្លូវស្ទះហ្នឹងបច្ចុប្បន្នគឺយើងមាន3កន្លែងដែលយើងខាងកម្មកគាត់ជួជុលស្ពានអញ្ចឹងយើងផុតនឹងមកយើងមកដល់ពេជ្រនិលអ្នកទាំងអស់នេះនឹងត្រូវបត់ស្ដាំដៃកន្លែងច្រកចូលផ្លូវលបឿនលឿនពេជ្រនិលយើងបត់ផ្លូវមួយខាងស្ដាំដៃអញ្ចឹងយើងនឹងចុះមកតាមផ្លូវដីក្រហមហ្នឹងគឺជាផ្លូវដែលយើងចុះមកស្ទឹងពងរូលហើយវាសាមកលើកទី1អញ្ចឹងមកដល់នឹងដំបូងខ្ញុំស្មានតែកន្លែងហ្នឹងដែលយើងត្រូវមកបោះតង់តាឆ្ងាយទេមើលក្នុងរូបមានថ្មដល់ពេលនៅនេះសិតដីខ្សាច់ភក់អញ្ចឹងដល់ពេលជីផុតមកណាអូមែនផងអូមែនទឹកហ្នឹងគឺសួស្តីបងប្អូនឥឡូវខ្ញុំមកនាំបងប្អូនមក camping ម្ដងទៀតហើយយើងធ្វើដំណើររឿងនេះគឺយើងមកស្ទឹងពងរូហើយឥឡូវនេះខ្ញុំដល់ផ្លូវចូលហើយប្រហែលជាជិតដល់ទៀតហើយនៅសល់តែតិចទៀតទេប៉ុន្តែខ្ញុំមករឿងនេះស្ទើរពេលលេសាតាចេញពីពេញមកម៉ោង1ហើយអញ្ចឹងមកដល់នេះចូល4កន្លះ75ហើយមេឃចង់រងឹតរងឹតសៀងសៀងអត់ដឹងថាព្រោះអីនៅហ្នឹងមេឃភ្លៀងទៀតអញ្ចឹងធ្វើឲ្យយើងពិបាកខ្ញុំភ័យបំផុតគឺយើងរោអូសម្រាប់ប្រកាត់ភ្លើងជប់ឡើងតែអត់អីទេទៀតទៅដល់មុខទៀតយើងប្រញាប់ទៅហើយចាប់បានដល់កន្លែងរោកន្លែងបោះតង់តែម្ដងអញ្ចឹងតោះដូចដែលគ្នាយើងបានឃើញស្រាប់អញ្ចឹងគឺស្ថានភាពផ្លូវនៅពេលដែលចិត្តដល់ហ្នឹងគឺវាលក្ខហើយថ្មច្រើនអត់ដូចផ្លូវដីក្រហមដែលយើងចូលទៅពងវាល្អលមានភ្លៀងតែយើងឈីបានស្រួលតែពេលផ្លូវនេះគឺលក្ខមែនតើយើងអាចប្រឈមបាច់កង់ម៉ូតូបើសិនជាយើងអត់បានសពត្រឹមត្រូវទេអញ្ចឹងមកត្រៀមផងរឿងយើងសពកង់ម៉ូតូអីហ្នឹងរឿងផ្លូវអញ្ចឹងគឺប្រយ័ត្ននឹងអស់គ្នាសភាពផ្លូវហ្នឹងវាពិបាកហើយវាកាន់តែស្ងាត់បើយើងជិះទៅស្ងាត់ទៅស្ងាត់ទៅអញ្ចឹងហើយអ្វីដែលខ្ញុំឆ្ងល់ហ្នឹងខ្ញុំជិះមកបងថ្ងៃអត់មានឃើញថាគេអ្នកបោះតង់អីដូចគ្នាសោះធម្មតាយើងចេញដើរលេងម្ដងម្ដងយើងឃើញគេមានស្ពីកំបោបោះតង់ចោមតង់អញ្ចឹងអីតែមកដល់ហ្នឹងស្ងាត់ជ្រាបខ្ញុំថាអូវិវរទៅសួរស្រួលតឯងហ្មងតែអត់អីគឺយើងទៅដល់កោដៅគឺសន្តិភាពមែនតើការភ័យព្រួយបារម្ភរបស់ខ្ញុំហ្នឹងវារសាត់បាត់ទៅវិញនៅពេលដែលយើងទៅដល់កោដៅហើយដោយសារយើងឃើញមានអ្នកបោះតង់នៅនឹងដែរយើងក៏ថាយើងមិនឯកាទេចឹងហើយក៏បានជួបពួកគាត់យើងក៏និយាយគ្នាចឹងទៅខ្ញុំរកកន្លែងបោះតង់សិនហើយសង្ឃឹមមានទឹកគូសំប៉ុន្តែអត់ទឹកឡើងទេខ្ញុំសួរពួកគាត់មិញ
អ្នកគាត់មកមុនមុនអញ្ចឹងយើងកំពុងស្វែងរកកន្លែងដែលយើងអាចគេងបានតែនេះស្អាតដែរតើមិនស្អាតដែរគឺស្អាតមែនតើហ្មងអញ្ចឹងខ្ញុំសូមបង្ហាញ food cake ផុសខ្លះខ្លះបន្ទាប់មកខ្ញុំចាប់បានរៀបតង់តែម្ដងខ្ញុំបង្ហាញពីកន្លែងដែលយើងនឹងត្រូវគេងខ្ញុំបានរកឃើញផ្ទាំងថ្មរៀបស្មើមួយនៅខាងកើតស្ទឹងអញ្ចឹងខ្ញុំសម្រេចចិត្តថាទៅគេងនៅនឹងហ្មងហើយយើងត្រូវរៀបអីវ៉ាន់យកទៅទុកនៅនឹងដែលវានៅម្ខាងស្ថិតនៅផ្នែកពីខាងកើតនិយាយទៅភិកច្រើនគឺគេសម្រាប់នៅម្ខាងទៀតហើយខ្ញុំមកខាងនេះម្នាក់ឯងឆ្លងទៅឆ្លងមកតាថ្មប្រហែលដុំនឹងឯងអូលេសាខ្ញុំមករៀងឡែបតិចឥឡូវយើងត្រូវរៀបតង់សិនហើយនៅដាររកអូប៉ុន្តែបើជាធប់លេសហើយដោយសារតើកុំឲ្យស៊ីពេលព្រោះលងនិយាយឲ្យម៉ោង5ឈៀងហើយបើមិនយើងបានធប់ចាប់ឆ្លងច្រើនខ្ញុំខ្លាចឡែបខ្លួនឯងអញ្ចឹងខ្ញុំនឹងព្យាយាមប្រយុទ្ធប៉ុណ្ណាដល់តាមយើងអាចធ្វើទៅបានយើងបោះនៅនេះអត់មានដីសម្រាប់វ៉ៃដេកូលទេអញ្ចឹងមានតែដុំថ្មដើម្បីចងខ្សែជាប់ឲ្យវាមានលំនឹងតង់ខ្ញុំទៅយកដុំថ្មក្បែរក្បែរហ្នឹងយកមកចងហ្មងទៅលើកនេះក៏ខ្ញុំបានដាក់ຕົកហើយនឹងក្អីមកដែរដោយសារយើងស្រួលដឹកមកដល់អត់ដូចយើងទៅ camping ក្នុងព្រៃយើងពិបាកផ្សែងទៅយើងដាក់មកក៏វាម្យ៉ាងដែរយើងបានរបស់ប្រើប្រាស់ហ្នឹងហើយបងហើយសត្វទីពីថ្ងៃវាចង់រីភុំខ្លឹមក៏ដាក់ដៃថ្ងៃខ្ញុំមិនសារវាតាំងពីថ្ងៃ
ឥឡូវខ្ញុំមករកអុសហើយយើងដើរទៅរកមើលថាមានអីខ្លះតោះពីបានធ្វើអីកពេចកពកអស់ហើយមេក៏ចាប់ដើមងឹតមកហើយភ្លើងអត់តាន់បកាត់ទេប៉ុន្តែខ្ញុំបានកែយោអញ្ចឹងពេលនេះគឺយើងដងទឹកយកទៅប្រើប្រាស់សម្រាប់យើងបន្លែនឹងសាច់ផ្សេងផ្សេងអស់ស្រីអស់នេះឥឡូវបន្តពីធ្វើអីកពេចកពកហើយហើយរៀងមេកងឹតខ្លាំងមែនតើអញ្ចឹងតើយើងត្រូវបញ្ញាបញ្ញាបន្តិចអញ្ចឹងខ្ញុំបាច់អាចកាត់ខ្លីខ្លីកាន់តែច្រើនដើម្បីឲ្យឆាប់ហើយព្រោះកាងនេះវានឹងមានច្រើនត្រូវធ្វើទៀតព្រោះយើងមកឡេតមែនតើចឹងមកហូបអានេះយើងស្ងោសាច់ជ្រូកហើយហ្នឹងហើយស្ងោសាច់ជ្រូកខ្ញុំមានបន្លែនិងសាច់ពេញមកហើយតោះយើងលាងទឹកស្អាតសិនឥឡូវបន្តមកធ្វើម្ហូបទេតែបាយយើងឆ្អិនហើយអញ្ចឹងខ្ញុំចាប់ដើមរៀបចំធ្វើបាយទឹកម្ហូបយើងធ្វើសឡនេះស្លោបដាបដាហើយសកម្មភាពបន្តទៀតគឺយើងនឹងចិត្តបន្លែហើយសកម្មភាពធ្វើម្ហូបតែម្ដងអញ្ចឹងចាប់ដើមបងប្អូនអរគុណស្រីបងប្អូនដែលសារកន្លែងនេះគឺវាល្ងឹតខ្លាំងហើយយកបានដាក់អំពូលឲ្យភ្លឺច្បាស់អញ្ចឹងទៅពេលថតទៅវាធ្វើឲ្យល្ងឹតហើយខ្ញុំពេលហ្នឹងស្មានពន្លឺអត់ត្រូវព្រោះយើងពិបាកមើលបន្តិចប៉ុន្តែផុតពីដល់ទៅគឺធម្មតាវិញទេសម្លរបស់យើងនោះគឺស្ងោរសាច់ជ្រូកដូចខ្ញុំបានបញ្ជាក់ពីខាងដើមហើយដំបូងនេះគឺខ្ញុំចាប់ផ្ដើមហាន់ខ្ទឹមដើម្បីដាក់បង់ក្នុងសម្លរនៅពេលទឹកពុះហើយចំណែកបន្លែរបស់យើងនោះមានការ៉ុតឆៃថាវហើយនិងដំឡូងបារាំងដែលយើងនឹងចាំបងទៅតាមក្រោយហើយយើងក៏ចាប់ផ្ដើមធ្វើតាមដំណាក់កាលនីមួយៗអញ្ចឹងឥឡូវយើងមកបោះតង់ផងហើយជាយើងបើកខ្លួនឯងផងវាម្យ៉ាងដែរយើងមិនចំណាយច្រើនដូចតែយើងធ្វើម្ហូបញ៉ាំនៅផ្ទះខ្លួនឯងអញ្ចឹងហើយបន្ទាប់មកយើងក៏ត្រូវដួសសាច់ចូលនៅពេលដែលទឹកពុះដែលយើងបានលាងហើយទុកកាលពីពេលមុនអញ្ច
ចឹងបន្តមកទៀតគឺយើងគ្របទុកវិញចាំដួសពពុះនៅពេលដែលវាពុះម្ដងទៀតយើងអត់យកក្របហ្នឹងក្របខុសក្របឆ្នាំងក្របត្រូវធម្មតាក្រោយពីដាក់សាច់ចូលគឺទឹកពុះនៅមានពពុះបែបនេះហើយយើងត្រូវដួសវាចេញក្រោយពីយើងដាក់សាច់ចូលទឹកហើយពុះបានមួយសន្ទុះហើយយើងក៏ត្រូវដាក់បន្លែចូលតាមពីក្រោយបន្តទៀតពេលមកកាត់អស់នេះឥឡូវក្រោយពីយើងធ្វើម្ហូបហើយសឡក៏បានឆ្អិនហើយយើងនឹងចាប់តាមញ៉ាំបន្ទាប់ពីញ៉ាំហើយយើងនឹងដើរទៅជុំក្រុមបងបងនៅខាងក្នុងព្រោះតែបើទៅនៅហ្នឹងក៏ពួកគាត់មកខេមពីដែរយើងមាន3ក្រុមយើងមានម្នាក់ម្នាក់ឯងពួកគាត់ពីរនាក់ហើយមានគ្នាពីរនាក់ទៀតនៅខាងលើយើងមានស្គាល់មានការប្រតិបត្តិថ្មីថ្មីចឹងណាយើងបានជួបថ្មីថ្មីបន្ថែមទៀតគឺស្គាល់គ្នាយើងមកជាមួយគ្នាទៅចែកដោះយើងជួបគ្នាហ្នឹងទៅយើងប្រកាសប្រតិបត្តិចឹងហើយគឺជាសំខាន់ដែលយើងក្នុងការបន្តប៉ុន្តែគាត់ថាខ្ញុំអត់ផឹកក្នុងសំឡេងទេដោយសារពួកគាត់ពោលចឹងណាតែយើងជួបគ្នានិយាយលេងអីចឹងទៅហើយបន្តពីនេះទៅយើងសូមញ៉ាំបាយសិនហើយសម្លយើងក៏ឆ្អិនដែរញ៉ាំលំអទៅទៅបានគាត់ថាសាច់ជ្រូកប្រមាញ់វារឿងធំខ្លាំងតិចព្រោះអីយើងទុកមកយូរហើយតាមប៉ុណ្ណឹងយើងដូចជាអស់ហើយយកទៅចំណិតតែយើងបានខកអីទៅស្គីបស្អាតអញ្ចឹងទៅស្គីបទុកជូនទៅពេលប្រឹកវិញហើយយកនេះខ្ញុំជឿយើងថតយកកាយឲ្យបានតែបើសិនជាបានមិនខ្លាខ្ញុំនឹងដាក់ចូលក្នុងវីដេអូឲ្យថយមើលតែម្ដងហើយអ្វីដែលយើងប្រសំខាន់គឺមើលស្អាតស្អែកវិញដូចថាឥឡូវលឹងហត់ហើយអញ្ចឹងតោះញ៉ាំបាយអូខេមានការ៉ុតឆៃថាយហើយនឹងទំឡូងទំឡូងប្រាំងអត់បានដាក់អំបិលមកទេសាច់ជូរមើលយូរទៅដូចមាន content បោះតង់ហ្នឹងវាចូលលក្ខណៈ content ធ្វើម្ហូបវិញមានតាំងពីការបរៀនធ្វើម្ហូបប្រាប់ធ្វើនេះធ្វើនោះគ្រឿងទេសនេះគ្រឿងទេសនោះបន្លែនេះបន្លែនោះមើលយូរទៅចង់សម្ដែងធ្វើម្ហូបវិញតែតាមពិតទៅបើយើងគិតឲ្យត្រង់ទៅបើសិនជាយើងគ្រាន់តែមកបោះតង់ធម្មតាទិញអីគេមកញ៉ាំវាដូចអត់បានបង្កើតរសជាតិអីថ្មីចឹងយើងធ្វើខ្លួនឯងចឹងទៅវាបង្កើតនៅការចងចាំហើយបង្កើតរឿងរ៉ាវជាច្រើនធ្វើឲ្យយើងមានរំថាយើងបានមករីឡិចប៉ុន្មានមិនភ្លៀងហើយមិនភ្លៀងហើយរឿងដែលមិននឹកស្មានសម្រាប់ខ្ញុំគឺជប់ហ្នឹងគឺមេឃភ្លៀងហើយកាសាពីថ្ងៃគឺមេឃសិលាសោះដែលធ្វើឲ្យខ្ញុំភ័យក្នុងការប្រឈមនឹងទឹកឡើងព្រោះតំបងគឺខ្ញុំបោះជាប់នឹងក្បែរទឹកពិតមែនហើយកំពុងគិតថាវាងរើតង់មិនទាន់ហើយអីវ៉ាន់រៀបຕົកអីវ៉ាន់អីគឺនៅក្រៅទាំងអស់ហើយអត់ទេខ្ញុំមកជិះអត់ទឹកហើយអត់ទេយកមកដល់ខាងនេះទៅស្នាក់ថាអត់ទេតែស្នាក់មានមេឃភ្លៀងកាលណាគឺមេឃភ្លៀងអញ្ចឹងមិនខ្ញុំបានទេអញ្ចឹងស្រ័យទៅអស់គ្នាដោយសារកន្លែងនេះគឺខ្ញុំនិយាយផ្ទាល់តែម្ដងដើម្បីឲ្យបានដឹងប៉ុន្តែ
ខ្ញុំចង់ប្រាប់ពីស្ថានភាពថាពេលហ្នឹងគឺមេឃភ្លៀងមកតែម្ដងដូចយើងគិតថាដំបូងពីល្ងាចអត់មានភ្លៀងទេប៉ុន្តែគឺយើងដឹងស្រាប់ហើយតែណាកាលណាតែមេឃភ្លៀងគឺទឹកនឹងឡើងហើយអញ្ចឹងអ្វីដែលខ្ញុំបានធ្វើគឺខ្ញុំបានទៅស្នើសុំអ្នកដែលបោះតង់ចិត្តយើងហ្នឹងឲ្យគាត់មកជួយលើកតង់របស់ខ្ញុំឡើងទៅលើប្រយោជន៍អាចរើបានទេបាននៅពេញតង់អញ្ចឹងហើយគាត់ជួយឡើងទៅលើទីដែលមានសុវត្ថិភាពហើយខ្ញុំក៏បានផ្លាស់ប្ដូរតង់ទាំងយប់មកដល់ខាងលើតែម្ដងសួស្ដីអ្នកនរខ្ញុំមក report អ្នកនរខ្ញុំម្ដងទៀតដោយសារតើមុនហ្នឹងគឺមេឃភ្លៀងដូចដែលបានឃើញស្រាប់អញ្ចឹងបច្ចុប្បន្នបរិវេណតង់ដែលខ្ញុំកំពុងតើគេងនៅក្នុងនេះគឺអត់នៅកន្លែងដើមទេអត់នៅដូចកន្លែងដើមដូចមុនទេគឺខ្ញុំត្រូវលើកមកលើបាត់ហើយប៉ុន្តែមិនអាចថតទេដោយសារយើងមិនទាន់ខ្លាំងពេកព្រោះអីដូចអ្នកនរឃើញស្រាប់ថាមុនហ្នឹងគឺមេឃភ្លៀងតាមពិតខ្ញុំដឹងដែរថានៅពេលដែលមេឃភ្លៀងដូចយើងបោះតង់នៅក្បែរទឹកក្បែរអីចឹងគឺប្រឈមនឹងទឹកឡើងប៉ុន្តែខ្ញុំគិតថាចិត្តអត់អីចឹងណាប៉ុន្តែចុងក្រោយនៅតែលើកចេញដដែលខ្ញុំឃើញថាសភាពអត់ស្រួលហើយក៏ឲ្យបងដែលនៅចិត្តមកខាងទៀតហ្នឹងគាត់មកជួយលើកមិញហ្នឹងទាំងមេឃភ្លៀងគឺរំខានក៏មែនតែប៉ុន្តែក៏អរគុណដែរដែលគាត់បានជួយខ្ញុំព្រោះបើសិនជាអត់មានគ្នាទេតឯងគឺពិបាកហ្មងគឺអាចនឹងអត់គេងហ្មងទៀតហ្នឹងតែគាត់ជួយបានហើយចំណែកតង់គាត់ក៏ជ្រាបទឹកដែរកន្លែងគាត់គេងគឺទឹកហូរពីក្រោមតែខ្ញុំមកដល់នេះគឺលេងអីហើយសុវត្ថិភាពហើយអញ្ចឹងមានតែចាំស្អែកយើងសង្ឃឹមថាមេឃនឹងលេងភ្លៀងហើយយើងអាចថតទិដ្ឋភាពស្អាតស្អាតដើម្បីចែកជូនមិត្តភក្តិអស់គ្នាបានទស្សនាទៀតអញ្ចឹងតែបច្ចុប្បន្ននេះគឺខ្ញុំបានរើមកលើគឺយើងលេងអីហើយអញ្ចឹងមានតែយើងជួបគ្នាស្អែកតែម្ដងទៅអញ្ចឹងខ្ញុំរីផតប៉ុណ្ណឹងហើយចាំមើលទិដ្ឋភាពស្អែកតែម្ដងតោះទីសារៈគុណណៃអត់នេះឥឡូវព្រឹកហើយ
យើងនឹងធ្វើអីញ៉ាំអាហារពេលព្រឹកញ៉ាំបន្ទាប់មកបានយើងរៀបចំបានបាត់ទៅភ្នំពេញវិញមិនដែរសុខទេគាត់មិញខ្ញុំបានមានបំផុតហើយគឺស្អាតនៅពេលព្រឹកហើយក្រោយមកសរសើរអញ្ចឹងហើយយើងទៅចាំបាននៅក្រោយមកយើងទៅយកអារបស់ដែលយើងត្រាំនៅក្នុងទឹកនេះខ្ញុំយកចេញមកម្ដងសណាងយំមិញមេឃភ្លៀងទឹកហូរអត់ទៅតាមទឹកក្នុងកលថ្មខ្ញុំចាំទៅI will run, I will climb, I will soar. I'm undefeated, oh. Jumping out of my skin, pull the cord. Yeah, I believe it, oh. The past is everything we were. Don't make us who we are.
្លាតទៅពីយើងញ៉ាំក៏ស្រោបអាហារពីគ្រប់ហើយមិនចាំសោតច្រើនទេចាប់បានគ្លីរបស់យើងប្រាប់ប្រាស់របស់យើងរៀបចំទុកហើយយើងទុកហើយយើងមកចិត្តទៅភាសាខ្លាថប់ព្រោះសំតែនឹងហើយសួស្តីបងប្អូនម្ដងទៀតខ្ញុំមកវាយនេះគឺទីសាយើងនិយាយនៅអត់លឺហើយតាមពិតទៅខ្ញុំនិយាយនេះគឺគ្រាន់តែចង់បញ្ជាក់ពីគោលដៅបន្តរបស់យើងតទៅទៀតដោយយើងនឹងអត់មានច្រើនទេនឹងរៀបចំអីវ៉ាន់ហើយយើងប្រហែលជានឹងទៅទេសនានៅទឹកធ្លាក់ខាងលើមុននឹងយើងចាក់ចេញទៅភ្នំពេញវិញប៉ុណ្ណឹងអញ្ចឹងយើងអត់ទៅទេទេដោយសារយើងមកដល់ហើយគឺយើងត្រូវតែទៅមើលទូបីជាទីទួចក្តីនៅពេលដែលរៀបចំវ៉ាន់ខ្ញុំអត់បានថតបន្ថែមឲ្យបានច្រើនទេទោះតែយើងមានការរៀបចំច្រើនហើយខ្ញុំចង់ប្រញាប់ដែរហើយកន្លែងនេះគឺយើងរៀបចំហើយយើងត្រូវការឆ្លងទឹកត្រឡប់មកវិញដោយសារកន្លែងយើងគេនៅខាងនោះយកមានផ្លូវឡើងទៅទេហើយយប់មិញក៏ភ្លៀងមកទឹកឡើងដែរដូចអ្នកនរគ្នាឃើញថ្មដែលខ្ញុំឆ្លងទឹកហ្នឹងគឺវាជ្រៅជាងមុនអញ្ចឹងខ្ញុំពិបាកឆ្លងតាមមួយកបោបយើងធ្ងន់វាពិបាកនឹងស្ពាយអាប់ឡូតនៅកន្លែងទឹកជ្រៅយ៉ាបាទដួលគឺពិបាកឆ្លងកបោបធ្ងន់ឲ្យទឹកឡើងយើងមើលអត់ឃើញបាទនេះលម្អស្បែកជើងទៀតហើយយកមកវិញតាន់បានតោះបាច់ពាក់បាច់អីនាំញ៉ៃញ៉ៃច្រើនហើយពាក់វិញនេះកន្លែងនេះមួយយ៉ាងដែរវាពិបាកឆ្លងយើងទឹកឡើងយីមើលខាងឃើញនឹងទៅលេងលើអត់បងបាញ់ទៅលេងលើអត់ទៅដែរតោះទៅដែរមែនទៅទាំងអស់គ្នាអុយមិនបងហ្នឹងហើយចាំឲ្យមានគ្នាទៅបណ្ដោយឥឡូវយើងរៀបចេញដំណើរទៅទឹកស្ទឹងពង្រូជន់ខាងលើហើយអីវ៉ាន់របស់ខ្ញុំអីគឺរៀបចំអាតបាត់អស់ហើយនៅកន្លែងយើងគេងកៅយប់មិញយើងគេងមិញយើងគេងនៅលើនេះហើយមេឃភ្លៀងមកទឹកឡើងខ្ញុំរើទៅលើនោះវិញទាំងយប់អត់បានធត់ទេអញ្ចឹងបេសកកម្មរបស់យើងបញ្ចប់ត្រឹមនេះហើយបន្តមកទៀតគឺយើងធ្វើដំណើរឡើងទៅលើទឹកធ្លាក់ជន់ខាងលើតែបើសិនជាធត់បានខ្ញុំនឹងព្យាយាមធត់ឲ្យបានសង្ឃឹមថាអាចធត់បានល្អចុះហើយយើងចាំគ្នាជាមួយបងបងពីរនាក់ទៀតយើងនឹងឡើងជិះទៅហើយកន្លែងខ្ញុំគេហ្នឹងគឺសម្អាតអស់ហើយជាមានទុកសារ៉ានទុកអីទេគឺយើងព្យាយាមនៅថែសារបឋានហើយសង្ឃឹមថាអ្នកដែលមកលេងកំសាន្តទាំងអស់គ្នាជួយថែសារបឋានទាំងអស់គ្នាផងអរគុណច្រើនបន្ទាប់ពីយើងរួចរាល់ក្នុងការរៀបចំខ្លួនហើយឥឡូវយើងធ្វើដំណើរបន្តទៅទៀតទៅមើលនៅទឹកធ្លាក់ស្ទឹងបរូដែលនៅជាន់ខាងលើអញ្ចឹងនៅតាមផ្លូវគឺសភាពដូចតែផ្លូវយើងជិះមកពីដំបងដែរវាលលាក់លលាក់ហើយពិបាកបន្តិចហើយសម្រាប់អ្នកដែលអត់សូវចេះជិះផ្លូវអញ្ចឹងគឺអាចនឹងមានអារម្មណ៍ថារៀងពិបាកខ្លាំងអូស្អាតមែនទេក្រមនឹងប្រហែលអត់ដឹងមានផ្លូវទៅអត់អូនោះតង់គេ
ទឹកពុះទេតោះ ហើយ ទឹកស្ពីបស្អាតមែនទេ ទៅយើងមកដល់នេះ ស្អាត ប៉ុន្តែគាត់ថាផ្លូវពិបាកបន្តិចខ្ញុំឆ្ងល់ដែរគាត់ថាតំបន់ទេសចរស្អាតប៉ុណ្្នឹងដែរប៉ុន្តែយើងគួរតែចំណាយធ្វើផ្លូវអីដើម្បីឲ្យភ្ញៀវបានមកដល់ស្រួលធម្មតាមិនប្រកាសថាមនុស្សគ្រប់គ្នាសុទ្ធតែអាចមកដល់បានទេអ្នកខ្លះគាត់ត្រូវការមជ្ឈបាយឡានអីអីចឹងទៅគាត់ក៏ត្រូវការនាំចាស់ចាស់ក្នុងគ្រួសាររបស់យើងអ្នកខ្លះក៏គាត់មិនអាចស៊ូមកគ្រប់គ្នាបានដែរចឹងបើយើងមានផ្លូវល្អវាប្រសើរសម្រាប់ភ្ញៀវទេសចរហើយវាបើកឲ្យមានភ្ញៀវកាន់តែច្រើនចំណូលជាពលរដ្ឋនៅហ្នឹងក៏បានតែល្អដែរតែបើកាលណាយើងទុកចោលហើយបបាក់តិចហើយដូចពួកខ្ញុំបោះតង់អញ្ចឹងនិយាយខ្ញុំយកប្រហូបសាច់មកខ្លួនឯងខ្ញុំមានបាក់ចាយអីលើប្រជាពលរដ្ឋហ្នឹងអញ្ចឹងហ្នឹងយើងគិតគូរមួយទៅក្រុងយើងដំបូងឡើយគឺថាចង់ទៅដល់ទឹកធ្លាក់ហ្នឹងហ្មងប៉ុន្តែយើងអត់ស្គាល់ផ្លូវក៏យើងនៅទៅរកទឹកធ្លាក់ឃើញប៉ុន្តែគាត់ថាយើងមិនទៅដល់ទឹកធ្លាក់អឺស្ទឹងបង្រូហ្នឹងយើងទៅមើលពីមកខាងមកវិញដូចតែយើងឃើញវាយូរពីយ៉ាងណាមកវិញហើយបន្ទាប់មកយើងសម្រេចចិត្តថាត្រឡប់មកវិញវារៀងថ្ងៃហើយព្រោះអីយើងជិះមករៀងខុសផ្លូវហើយទេសភាពនៅតាមផ្លូវគឺវាលក្ខណៈផ្លូវភ្នំហើយទេសភាពគឺស្អាតមែនតែនហើយកន្លែងនេះគឺយើងកន្លែងដែលយើងគេងការប្រយុទ្ធមិនដដែលយើងបានត្រឡប់មកដល់ស្ពាននឹងវិញហើយប៉ុន្តែយើងអត់មានអីត្រូវចោះទេយើងត្រឡប់ទៅមុខវិញទៀតក៏យើងមិនទាន់ដឹងទៅភ្នំពេញភ្លាមដែរដោយសារយើងត្រូវមានកន្លែងចោះមើលមកកន្លែងទៀតនៅក្បែរនឹងទឹកឈ្មោះទឹកធ្លាក់គីឡូ15ហ្នឹងមែនអូយអែមកស្អាតអឺស្អាតមែនតើទឹកវិញខ្លាទឹកឡើងខ្លាផងនេះគឺទឹកធ្លាក់គីឡូ15ស្ទឹងពងរូមានតូងអាតូងគេដាក់លើទឹកទៀតអីគេស្អាតមែនអែមនៅពេលដែលយើងចូលមកតំបន់ស្ទឹងបរូនេះគឺទឹកធ្លាក់គីឡូ15ហ្នឹងគឺនៅមុនគេហើយអញ្ចឹងយើងជិះទៅឆ្ងាយតិចទៀតបាទយើងទៅដល់កន្លែងស្ទឹងស្ពានទី2ដែលខ្ញុំគេងនឹងឯងហើយទឹកជ្រោះធំហ្នឹងគឺនៅឆ្ងាយជាងគេអញ្ចឹងអ្នកទាំងអស់គ្នាបើមកហើយគិតថាងទៅនឹងឆ្ងាយពេកអញ្ចឹងសេរីសរងយើងមើលកន្លែងនេះទៅក៏បានដែរស្អាតហើយស្ងប់ស្ងាត់ផងនៅហ្នឹងក៏មានគេអ្នកនៅនឹងដែរអញ្ចឹងទៅវាអត់វាមានសុខភាពដែរតែគីឡូ15នេះគឺជាគោលដៅចុងក្រោយដែលខ្ញុំនាំអ្នកខ្ញុំមើលហើយក៏អត់បានថត footage អីច្រើនដែរដោយសារពេលហ្នឹងគឺកាមេរ៉ាខ្ញុំគឺអស់ថ្មហើយយើងជួបបានទឹកភាពប៉ុណ្ណឹងតែគឺទេសភាពគឺពិតជាស្អាតខ្លាំងប៉ុណ្ណឹងស្វាគមន៍អ្នកនាងចឹងបេសកកម្មដែលយើងមកស្ទឹងបង្រូហ្នឹងគឺយើងចាប់ត្រឹមវាឯងហើយយើងសង្ឃឹមថាជួបគ្នាឱកាសក្រោយទៀតមិនសង្ឃឹមទេយើងជួបគ្នាឱកាសក្រោយទៀតហើយខ្ញុំនឹងនាំទៅកន្លែងផ្លែផ្សេងទៀតប
ប៉ុន្តែបេសកកម្មយើងពេលនេះគឺយើងអស់ត្រឹមនេះហើយញោមបានថតអីទៀតទេដោយសារវាដែលមានថតផ្លូវទេហើយយើងអស់ប៉ុណ្្នឹងឯងហើយអធិស្ឋានកំហុសផ្សេងៗបើសិនជាមានអចេតនាជាងនឹងនាំទិសភាពឡើងផ្សេងៗថ្មីៗនៅពេលក្រោយហើយសង្ឃឹមថាជួបគ្នាឆាប់ៗអញ្ចឹងជម្រាបលា Jumping out of my skin for the cold.